បានឆាប់បំផ្លាញផ្ទះឈើលើទឹករបស់ប្រជាជនម៉ាឡេស៊ីប្រហែល 1000 ខ្នងចំណែកមនុស្សរាប់ពាន់នាក់ត្រូវបានជំនះទៅកាន់កន្លែងមានសុវត្ថិភាពនេះបើយោងតាមអាជ្ញាធរម៉ាឡេស៊ីនៅព្រឹកថ្ងៃអាទិត្យទី19មេសាអគ្គិភ័យមួយបានឆាប់ឆេះឡើងនៅក្នុងភូមិលើទឹកក្នុងស្រុកសាណាកាន់ភាគឦសាននៃរដ្ឋសាបាប្រទេសម៉ាឡេស៊ីជាកន្លែងដែលមានប្រជាជនក្រីក្របំផុតរួមទាំងសហគមន៍ជនជាតិដើមភាគតិចកំពុងរស់នៅក្នុងផ្ទះឈើដែលមានមនុស្សរស់នៅយ៉ាងណែនលោករ៉ាក់មែនអធិការប៉ូលីសសាណាកាន់ត្រូវបានដកស្រង់សម្ដីដោយកសែត The Star បានឲ្យដឹងថាឧបទ្ទវហេតុទ្រង់ទ្រាយធំនឹងគួរឲ្យសោកសៅមួយនេះបានប៉ះពាល់ដល់ប្រជាជនចំនួន 9007 នាក់នាយកដ្ឋានពលរដ្ឋអគ្គិភ័យនឹងជួយសង្គ្រោះសាបាបាននិយាយថាខ្លួនត្រូវបានជួលដំណឹងអំពីឧបទ្ទវហេតុនេះដល់ម៉ោងប្រហែល 1:30 នាទីព្រឹកហើយបានដាក់ពង្រាយបុគ្គលិកចំនួន 37 នាក់មកពីស្ថានីយ៍2ដើម្បីពលរដ្ឋអគ្គិភ័យនាយកដ្ឋានពលរដ្ឋអគ្គិភ័យបានឲ្យដឹងទៀតថាអគ្គិភ័យនេះបានបំផ្លាញផ្ទះលើទឹកប្រមាណ 1000 ខ្នងដែលមានផ្ទៃដីសរុប10ហត្តាពលគឺឆាប់ឆេះឲ្យ 100% ដោយសារផ្លូវចូលទៅចង្អៀតធ្វើឲ្យរថយន្តពលរដ្ឋអគ្គិភ័យមិនអាចទៅដល់កន្លែងកើតហេតុស្របពេលខ្យល់បក់ខ្លាំងបានជំរុញឲ្យដាច់ភ្លើងឆាប់ឆេះកាន់តែខ្លាំងឡើងផងដែរបើយោងតាមនាយកដ្ឋានពលរដ្ឋអគ្គិភ័យគ្មានអ្នករងរបួសឬស្លាប់ត្រូវបានរាយការណ៍នោះទេនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាបាននិយាយថារដ្ឋាភិបាលសហព័ន្ធកំពុងសម្របសម្រួលជាមួយអាជ្ញាធរសាបាដើម្បីផ្ដល់ជំនួយនិងកន្លែងស្នាក់នៅបណ្ដោះអាសន្នសម្រាប់អ្នកដែលរងផលប៉ះពាល់ឲ្យបានឆាប់តាមដែលអាចធ្វើទៅបានលោកអាន់វ៉ាបានបង្ហោះនៅលើ Facebook ថាអត្ថិភាពឥឡូវនេះគឺសុវត្ថិភាពរបស់ជនរងគ្រោះនិងជំនួយភ្លាមៗនៅនឹងកន្លែង